ជំរាបសួរចាចាជំរាបសួរមានសង្ឃយូដាកំឡុងពូនអ្នកមានដំអើយរេះជាអង្គស្ទាត់គ្រប់ចំណែងវិជ្ជាអ្នកដឹងរត់ក៏ដងអើយយកខត់អាហានឹងស្រាច់ចេញទៅ
រួយពី